ជំរាបសួរលោកគ្រូថ្ងៃនេះយើងមកធ្វើតាក់ទងជាមួយនឹង container ដែលយើងអត់បានដាក់ cover វាយូរអញ្ចឹងមុននឹងយើងអាចបង្កើតទៅនឹង container SV1 ABCD ហ្នឹងយើងត្រូវការបង្កើត value វាមុនអញ្ចឹងយើងត្រូវការវាយ command docker ឲ្យខ្ញុំឆែកមើល version សិនថា version មែនអញ្ចឹងអូខេបន្ទាប់ពីខ្ញុំឆែកហើយខ្ញុំយក docker volume create SV1 data អូខេតើមកខ្ញុំសាក ls ចូលមើលអូខេវាមាន SV1 data អញ្ចឹងបន្ទាប់មកវាយ command មួយទៀតយើង inspect មើលអញ្ចឹងបន្ទាប់ពីយើង inspect វាហើយយើងធ្វើការបើកមើលcontainer ផ្សេងអញ្ចឹងការបង្កើត container គឺយើងវាយទៅលើ docker run name sv1 .a .v sv1 .data slash data Ubuntu Ubuntu 24.04 អូខេឥឡូវយើងសាកយើងបង្កើតទៅនឹងvolume ផ្សេងទៀតមាន B មាន Cអញ្ចឹងបន្ទាប់ពី C D ហើយ F អត់មាន E ទេអញ្ចឹងC ហើយ D បន្ទាប់មកមួយទៀតគឺ E F អត់មាន E ទេអញ្ចឹងបន្ទាប់ពីយើងបានវាយ command សម្រាប់ការបង្កើតទៅលើ container 5ហ្នឹងហើយយើង docker មើលdocker ps.a អញ្ចឹងនៅក្នុងហ្នឹងគឺយើងមានហើយថាវាមានអីគេខ្លះនៅក្នុងហ្នឹងគឺវាមាន SV1 A B C D F អញ្ចឹងនៅក្នុង container របស់យើងគឺយើងមានប៉ុណ្ណឹងចំពោះ file ផ្សេងៗនេះគឺសម្រាប់ការងារចាស់ទេអញ្ចឹងការងារថ្មីរបស់យើងគឺយើងមាន SV1 container PA.f អញ្ចឹងការងាររបស់យើងគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនលោកគ្រូ